ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមកនិយាយពីកសិកម្មទឹកដែលវាមានបញ្ហាអត់មានគ្រឿងចូលណាបងប្អូនហើយនេះខ្ញុំបានដោះកម្រោបវានេះចេញហើយមកវា3គ្រាប់នេះចេញមកណាហើយយើងរកកំហុសរបស់វាថាកំហុសមកពីបញ្ហាអីដែលវាអត់មានភ្លើងអញ្ចឹងណាបងប្អូនឥឡូវនេះយើងមកឆែកមុនដំបូងយើងឆែកមើលជើងវានេះបងប្អូនណាយើងឆែកមើលជើងនេះខ្លាចវាខូចអាឡែនេះយើងវាស់មើលវាទៅអូម៉ែរបស់ខ្ញុំចឹងជើងវានៅល្អទេបងប្អូនណាយើងឆែកចឹងឃើញជើងវានៅល្អចឹងបើជើងវានៅល្អយើងមកមើលបញ្ហាគូតអាឡែវានេះវាអាចខូចចំណុចដែលសំខាន់វាត្រូវខូចពីច្រើនធ្វើຕົកអាឡែហ្នឹងហើយនឹងកុងតាក់នេះបើយើងវាស់អារេស៊ីស្តង់នេះបើរេស៊ីស្តង់នៅល្អហើយចឹងយើងត្រូវមើលកុងតាក់អញ្ចឹងយើងត្រូវវាស់មើលរេស៊ីស្តង់វាបងប្អូនឲ្យវាខូចអត់ចឹងអត់អីទេបងប្អូនរេស៊ីស្តង់វាហើយបន្តមកយើងវាស់មើលកុងតាក់វានេះកុងតាក់យើងចុចវាទៅយើងចុចវាទៅបងប្អូនយើងវាស់មើលកុងតាក់វានេះអញ្ចឹងមានបញ្ហាកុងតាក់វាខ្សែកុងតាក់នេះបញ្ហាកុងតាក់ហើយយើងវាស់មើលជើងអាឡែវានេះវាអាចមកពីអាឡែក៏ខូចដែរអញ្ចឹងយើងវាស់មើលជើងវានេះខាងនេះដែរអញ្ចឹងជើងអាឡែវានៅល្អទេកសិកម្មទឹកនេះមានបញ្ហាទៅលើកុងតាក់ប៉ុន្តែខ្ញុំចង់បញ្យល់ប្រាប់ពុកម៉ែបងប្អូនថាចំណុចខូចវាមិនដូចគ្នាទេវាអាចមកពីអាឡែនេះក៏បានឬក៏វាមានពីរចំណុចអាឡែហ្នឹងហើយនឹងកុងតាក់ពីរហ្នឹងហើយអាឡែនេះគឺយើងអាចជួសជុលបានដែរប៉ុន្តែខាងខ្ញុំក៏មានលក់ដែរអាឡែនេះមានលក់ហើយកុងតាក់ហ្នឹងក៏មានលក់ដែរប៉ុន្តែខ្ញុំក៏ចង់ប្រាប់ថាចំណុចដែលវាខូចនៅលើអាឡែហើយនឹងកុងតាក់ពីរហ្នឹងគឺអាសាខូចបំផុតសម្រាប់កសិកម្មទឹកគឺពីរហ្នឹងអាសាធ្វើទុកហើយចំពោះរេស៊ីស្តង់នេះក៏មិនដល់ណាលុះត្រាតែវាផ្ទុះឬក៏វាបែកតែម្ដងអាហ្នឹងបានវាខូចបោះចោលតាំងកសិកម្មហ្នឹងតែម្ដងអញ្ចឹងយើងត្រូវដោះយកកុងតាក់វាបងប្អូនណានេះយើងមួវាកន្លែងនេះមកក្រោះហ្នឹងវាស្រួលធ្វើទេអត់ពិបាកទេបងប្អូនអាហ្នឹងអាចធ្វើខ្លួនឯងបានវាមិនជាពិបាកអីនោះទេតោះមកយើងដោះតិចវាឡើងនេះមកទៀតបើយើងអត់ដោះទេយើងអាចយកកុងតាក់បានទេអាកន្លែងនេះយើងថ្នមប្រយ័ត្នបាក់តិចឡើងនេះបងប្អូនណាប្រយ័ត្នបាក់បើយើងអត់ថ្នមទេបាក់ព្រួតទៅចូលដានវាមានកលឹះរបស់វាយើងញែកវាតិចហើយយើងខាត់វាមកមុខវាមានបាក់ដែរប្រើយូរទៅស្រួយបងប្អូនបាក់ព្រួតយើងខំមកវាមានកលឹះរបស់វាហូតចេញមកមុខចឹងមកតមកយើងមួវាទៀតមានពីរគ្រាប់ទៀតហ្នឹងអានេះខ្ញុំធ្វើជាក់ស្ដែងបងប្អូនបោះភ្ញៀវយកមកឲ្យខ្ញុំជួសជុលយកមកខ្ញុំធ្វើទេខ្ញុំធ្វើជាក់ស្ដែងហើយខ្ញុំឆ្លៀតថតឲ្យហើយទៅទៀតហ្នឹងគេធ្វើកម្មវិធីគូបណ្ដាទៀតចាប់ផ្ដើមហ្នឹងបងប្អូនចាប់ផ្ដើមឆ្លងនេះឡើយបងប្អូនហើយខ្ញុំគឺអត់សូវស្ងាត់ទេបងប្អូនខាងរំជ្រៀងសបាយហ្នឹងគឺអត់ស្ងាត់ទេបងប្អូនពងតឡូឡាតាឥឡូវយើងដោះកុងតាក់នេះកុងតាក់វាដោយសារវាមានជាតិចូលទឹកផងបងប្អូនអញ្ចឹងទៅធ្វើឲ្យកុងតាក់ហ្នឹងខូចឃើញវាឡើងច្រេះប្រើអញ្ចឹងហើយកុងតាក់ហ្នឹងខ្ញុំមានលក់បងប្អូនណាកុងតាក់បើបងប្អូនត្រូវការចង់យកទៅដាក់ខ្លួនឯងអីអាចចាក់ទៅមក channel ខ្ញុំបានមក page ខ្ញុំបានឈ្មោះដូចគ្នាទេហើយខ្ញុំមានលក់កុងតាក់ហ្នឹងមានទាំងកុងតាក់ហ្នឹងមានទាំងអាឡែគូតនេះមកទាំងគូនេះជើងក្រោយនេះមិនមានតែជាងទេមានមកគូអញ្ចឹងតែម្ដងយើងយកទៅដល់ដាក់ត្រូវគូនេះតែម្ដងអត់ពិបាកទេបងប្អូនហើយអានេះវិធីជួសជុលខ្ញុំប្រាប់បង្ហាញខ្លះហើយចាំមើលវគ្គក្រោយខ្ញុំមានខូចអាហ្នឹងខ្ញុំបង្ហាញពីរបៀបជួសជុលយើងអត់បាច់ចាំដូរក៏បានដែរយើងអាចជួសជុលផ្សារវាបានបើអាកុងតាក់នេះដាច់ខាតយើងត្រូវតែដូរវាចេញដោយសារវាអត់អាចផ្សារឬក៏ជួសជុលបានទេអាហ្នឹងយើងត្រូវតែដូរបើវាខូចកុងតាក់ហ្នឹងហើយអញ្ចឹងយើងយកទៅកាប់ចឹងស្រួចមកយើងដកវាចេញទៅបងប្អូនដល់វាចេញមកដោយសារវាឆេះបងប្អូននេះវាឆេះរលួយជើងវាអញ្ចឹងបងប្អូនណាពេលអញ្ចឹងទៅវាធ្វើឲ្យអត់ដិតភ្លើងទេដល់ពេលយើងប្រើកុងតាក់ទៅវាអត់ដិតជាប់ទេអញ្ចឹងបងប្អូនហើយនេះកុងតាក់ថ្មីបងប្អូនណានេះកុងតាក់ថ្មីនេះកុងតាក់ដែលខូចបងប្អូនមើលតម្រង់ដែលវាខូចណាដល់ពេលដែលវាមានចំហាយទឹកចូលទៅវាធ្វើឲ្យជើងនេះលួយអញ្ចឹងលួយដាច់ចេញគ្នាអញ្ចឹងទៅធ្វើឲ្យយើងកុងតាក់ហ្នឹងវាលោតផ្ដាច់ឬក៏វាអត់លោតជាប់អញ្ចឹងទៅជួនកាលទៅវាពុះរហូតក៏មានដែរវាកំហូចវាអត់ដូចគ្នាទាំងអស់ទេវាអាចខូចខុសៗគ្នា
តែចំណុចដែលសំខាន់ដែលយើងត្រូវឆែកមើលវាហ្នឹងទី1កុងតាក់ទី2រលែនេះបងប្អូនណាយើងត្រូវឆែកមើលវាបើអានេះវាស់ទៅឃើញអត់មានដើរទេចាត់ទុកថាបោះចោលទៅទិញថ្មីទៅព្រោះសៀវនេះវា 4-5 ម៉ឺនដែរថ្មីហ្នឹងវាមានតាមតម្លៃវាមានច្រើនតម្លៃហើយក៏មានច្រើនប្រភេទដែរបងប្អូនកសៀវវាមានសេរីល្អពណ៌សេរីអនក៏មានដែរបងប្អូនអញ្ចឹងអានេះយើងបោះចោលទៅយើងយកអាថ្មីមកអត់មានប្រវត្តិទេដាក់ទៅតាមជើងវាវិញទៅបងប្អូនខ្លះថាឆ្ងល់តិចប្រកាន់ខាងបុកខាងដកទៅនេះអត់អីទេយើងដាក់ខាងណាក៏វាលុតផ្ដាច់ដែរព្រោះអាកន្លែងនេះគ្រាន់តែជាចរន្តមួយសម្រាប់ផ្ដាច់ទេសម្រាប់ពេលដែលទឹកពុះវាលុតផ្ដាច់ខ្លួនវាបងប្អូនណាពេលដែលទឹកពុះមកវាមានស្មាយទឹកប៉ះនេះមកវាធ្វើឲ្យអាលៀនហ្នឹងលុតផ្ដាច់ហើយធ្វើឲ្យទឹកយើងហ្នឹងអូតូដាច់តែម្ដងហើយយើងចាប់ចូលទៅវិញទៅបងប្អូនយើងរៀបវាចូលទៅវិញទៅដំណើរការធម្មតាហើយបងប្អូនដោយសារពីល្ងាចមិញភ្លៀងបងប្អូនភ្លៀងតម្រាំងមិញឥឡូវមេឃរកភ្លៀងទៀតណាអញ្ចឹងទៅពិបាកដល់ទៅភ្លៀងហើយយើងត្រូវសម្របទៅតាមហ្នឹងការងារវាមិនសូវសម្បូរណាស់ទេឥឡូវវាស្បោយហើយបងប្អូនតែខ្ញុំនៅតែមានធ្វើបែបប៉ោះគាត់ចិញ្ចឹមឆ្នាំងចិញ្ចឹមជីវិតហើយខ្ញុំក៏មិនសូវមានពេលវេលាចេញវីដេអូបានដិតដល់ណាបងប្អូនពួកការងារមកធ្វើដដែលទៅវីដេអូដដែលក៏ខ្ញុំអត់មានពេលថតទៀតអញ្ចឹងហើយយើងចាប់វាចូលទៅណាបងប្អូននេះវាវិញណាបងប្អូនចង់ដូរវាក៏បានដែរយើងដាក់ឲ្យត្រូវមើលឲ្យតន់ខ្ញុំអត់បានលំអិតអាកន្លែងរៀបចូលទៅវិញបងប្អូនខ្លះចេះដោះប៉ុន្តែអត់ចេះរៀបទៅវិញទេប៉ុន្តែបងប្អូនខានមើលសារថ្មីទៅខ្ញុំរៀបមិនជាលឿនទេខ្ញុំអនុវត្តជាក់ស្ដែងតែម្ដងឲ្យមើលសៀវនេះគេខូចទុកចោលយូរហើយបងប្អូនគេខូចទុកចោលវាអត់ប្រើហើយមើលឃើញស្ដាយក៏ចេះតែយកមកធ្វើអញ្ចឹងទៅណាបងប្អូនយើងបោះចោលក៏ស្ដាយយើងធ្វើអស់ត្រឹម 10000 អីហ្នឹងយើងអាចយកទៅប្រើបានណាកុងតាក់នេះខ្ញុំយកគេ 10000 ទេបងប្អូន 18000 ទៅ 10000 នេះប៉ុណ្ណឹងឯងមិនច្រើនទេបងប្អូនព្រោះវាយកមកវារៀងគួរសមដែរអញ្ចឹងយើងយកតម្លៃប៉ុណ្ណឹងបើខ្លះទៅគេយកដល់ 15000 ទៅ 20000 តែបើនេះ 15000 ទៅ 20000 នេះប៉ុណ្ណឹងឯងក្នុងប៉ុណ្ណឹងបងប្អូនទិញយកទៅដាក់ខ្លួនឯងក៏បានអត់ប្រវត្តិដល់ទេវាមានខ្ចៅប្រឡងវា3គ្រាប់ខាងក្នុងនេះយើងអាចមួវាបានអត់អីទេហើយអាកន្លែងនេះវារៀងអាលុងដែរបងប្អូនណាហើយយើងអាលុងអញ្ចឹងយើងយកទៅកាប់ចុងស្រួលច្បាច់វាបន្តិចទៅបងប្អូននេះច្បាច់វាបញ្ចូលតិចទៅហើយបើយើងមិនច្បាច់ទេវាអត់ដិតគីធ្វើឲ្យខូចកន្លែងនឹងកាន់តែធ្ងន់អានេះយើងខាត់វាតិចទៅបងប្អូនយើងខាត់វាដើម្បីឲ្យវាស៊ីដាក់ទៅឲ្យវាស៊ីគ្នាអញ្ចឹងណាបើយើងប្រើกระดาษខាត់ក៏បានដែរខាត់តិចទៅដើម្បីឲ្យវាស៊ីហើយយើងដាក់បញ្ចូលវាទៅបងប្អូនដាក់ប្រកាប់ក៏បានថាក៏បានដែរឲ្យតែសោកចូលឲ្យសាវាពុកសោកចូលវាយ៉ាងមកហើយច្បាច់វាជាប់ដែរលុកច្បាច់វាដើម្បីឲ្យវាជាប់កុំឲ្យវាលងបើអញ្ចឹងទេវាអាចលបូតអញ្ចឹងណានេះរួចរាល់បងប្អូនរួចរាល់ហើយយើងចង់ដឹងយើងវាស់មើលទៅវាឡើងមិនឡើងអញ្ចឹងណាយើងវាស់មើលទៀតខ្លាចអត់ដិតអាកន្លែងនេះទៅពេលដែលយើងចាប់អាកម្របនេះចូលមួវាទៅនេះអាកម្របនេះយើងចាប់ទៅមួវាទៅនេះអានេះវាយឹតឡើងអានេះយឹតឡើងវាធ្វើឲ្យអាលែនេះអត់ដិតដូចគ្នាអញ្ចឹងដកចាស់ឲ្យតាមស្រួលយើងរកអត់ដឹងកំហូចកន្លែងណាឡើយនេះបងប្អូនមើលអូម៉ែតជាក់ស្ដែងទៅអូម៉ែតជាក់ស្ដែងទៅហើយខ្ញុំវាស់អញ្ចឹងឡើងនេះឡើងអូម៉ែតវ៉ាន់ឡើងហើយជាមួយខ្ញុំបិទកុងតាក់នេះខ្ញុំចុចបិទកុងតាក់នេះហើយខ្ញុំវាស់ឲ្យបងប្អូនមើលតើវាឡើងអត់ឡើងទេហើយខ្ញុំបើកវិញខ្ញុំបើកខ្ញុំវាស់ហើយទៅស៊ីយកមកខូចមិនខូចតោះដល់ខ្លះយើងវាស់តែប៉ុណ្្នឹងទៅយើងវាស់តែប៉ុណ្្នឹងបើវាអត់ឡើងយើងត្រូវមើលទី1មើលអាហ្នឹងទី2មើលកុងតាក់យើងមើលតែពីរហ្នឹងដឹងខូចអីហើយបងប្អូនណាដឹងតែវាខូចអីអញ្ចឹងខ្ញុំធ្វើការរៀបវាចូលទៅវិញខ្ញុំមិនបាច់បង្ហាញនេះខ្ញុំគ្រាន់តែចាប់អាកម្របចូលទៅវិញអញ្ចឹងបងប្អូនយើងមួវាទៅនេះអាកន្លែងដែលខ្ញុំថាវាមួទៅធ្វើឲ្យអាលែហ្នឹងអត់ដិតអីអញ្ចឹងយើងមួកន្លែងហ្នឹងទៅអាជើងចាប់វាហ្នឹងវាលោតឡើងវាហើបឡើងអញ្ចឹងយើងមួហើយយើងត្រូវធ្វើការវាស់វាម្ដងទៀតខ្លាចវាអត់ដើរអញ្ចឹងយើងវាស់វាម្ដងទៀតចុចកុងតាក់ទៅបើវាដើរអូខេបងប្អូននេះអញ្ចឹងដើរអត់អីទេ
hay dương đặt này hết đặt trường vì mà hay dương bò trong một tiệt bò mực sai này dương bò sai này có đăng này kia bờ dương bò trẻ đăng bờ cái đăng dương bò mờ lẻ vậy bờ vị đá dương bò thật sai này có đá này cái nhá này ông mày đã dương bò thật vẫn năng cứ chờ đón việc chụp vậy mới nhưng mà chơi công tạ bắt cứ bị đánh nhưng mà chạy bát nhưng chạy bát quýnh đà cái nhá không bỏ mà cái ông mày đó nè bữa nay nhom chắc ok ông cô là tua vô bà ấy hay dừng chạm anh ấy cho mình anh ấy ọt của bạn đã thì nè vì mình cái lơ vì xong hàng hay anh ấy của mình cái lẹo vậy này nhưng sơ vì một chỗ mà ọt mình chặt hai vì đến hai bạn nhưng sơ thứ mấy sơ non cho vì một tịch tịch pro vì hiện một ba xong ca đã lát đã chỗ bài những cái này ha sưu đã không sưu đây anh đang cô dương ta ca non thì dương thời nhẹ nhiệt tích để bây cho cái lẽ hàng này đôi khi hai dương rồi gì nè lập chẳng rồi trong còn nhom 300 đảo phượng ngày mưa thế rồi nhom vua tới đăng về đầm nai ca hai mong nó đăng về đầm nai ca còn đăng này chẳng là chỉ trong cái số mà con tao một mày mong ngọt nhé hay bà sân chỉ tới ca công tạ được có lẽ được có phê đường và là mà tờ hai lấy ai cho tẹt tông mà nhom bán thôi rồi anh nhom mở bán lại cái chẳng xôm chuyện gì của em còn nó bye bye